Some Samsung sai thmai ba makan ka siksa na Python programming language ហើយនៅក្នុងវគ្គនេះខ្ញុំនឹងធ្វើការលើកយកនៅ set attribute បាទយកមកចែកជូនដល់បងប្អូនអរគ្នាអញ្ចឹងនៅក្នុងវគ្គចាស់គឺយើងបានសិក្សាអំពីការ get បាននៅ attribute បាទអញ្ចឹងនៅក្នុងវគ្គនេះគឺយើងរៀនអំពី set so basically ជាមួយខ្ញុំបង្កើតនៅ inheritance class មួយខ្ញុំមាន which is class A ហើយខ្ញុំនិយាយថា x set equal ទៅកាន់ hello world អញ្ចឹងនៅពេលដែលយើងចង់ modify នៅ x ដែលជា variable ដែលជា string នេះគឺយើងត្រូវតែបង្កើតនៅ class មួយទៀតដើម្បីពាក់ inheritance ដូចយើងនិយាយថា using inheritance A នេះដាក់ចូលមកកាន់ B ហើយឥឡូវយើងអាចហៅ x បានហើយយើង set equal ទៅកាន់ high ឬក៏ set equal ទៅកាន់ ផ្សេងឬក៏ let អញ្ចឹងបាទក៏ប៉ុន្តែអានេះវាជាការ inheritance ចុះបើសិនជាយើងអត់ត្រូវការធ្វើនៅ inheritance ក៏ប៉ុន្តែយើងចង់ access នៅ data ដែលជា variable នៅក្នុង class ហ្នឹងហើយយកមក modify នៅខាងក្រៅតើយើងទៅធ្វើយ៉ាងម៉េចអញ្ចឹងវាជា set attribute នេះគឺវាអាចជួយយើងបានបាទ set attribute នេះគឺវាអាចកោះនៅ object ដែលនៅក្នុង class ហ្នឹងហើយហៅយកមកវាអាច modify ឲ្យយើងធ្វើឲ្យបានបាទអញ្ចឹងដើម្បីយើងកោះនៅ data type ឬក៏ variable ឬក៏ object ដែលក្នុង class ហ្នឹងយកមក modify ធ្វើឲ្យបានគឺអ្វីយើងត្រូវធ្វើបាទគឺយើងនិយាយថា which is going to be set បាទ set attribute which is going to be ដំបូងគឺ follow ដោយ class បាទ class name នេះដូចបងប្អូនមានដូចបងបានឃើញ document ដែលខ្ញុំកំពុងមាននេះ argument ទី1 class argument ទី2 attribute name ហើយនឹង argument ទី3 which is change the value ទៅ change ទៅកាន់នេះផ្សេងអញ្ចឹងទី1 class គឺ class គេ class A នេះហើយបន្តមកទៀតគឺ attribute which is យើងត្រូវតែធ្វើការ return ទៅកាន់ string which is going to be x ហើយ x នេះគឺបាទ x នេះគឺ x នេះបាទ x ដែលជា attribute x នេះបាទដែលជា variable នេះ x នេះបាទហើយ x នេះអក្សរទូចបើសិនជាបងដាក់អក្សរធំអត់ work ទេតែដាក់អក្សរទូចដូចគ្នាដាក់ធ្វើយ៉ាងម៉េចដូចគ្នាហើយ argument ទី3 which is value interchange អញ្ចឹងសារតែ which យើងមាននៅx នេះស្អីក៏ទៅកាន់ hello world ខ្ញុំចង់ change វាទៅកាន់1 2 3 4 5បាទអូខេឥឡូវនេះគឺខ្ញុំមកឲ្យវា set equal ទៅកាន់ variable ថ្មីមួយតែវា is going to be ឈប់អានេះវានៅពី warning បើយើងចង់ access នៅ which is a កន្លែងនេះគឺយើងបើតាមធម្មតាជាមួយខ្ញុំធ្វើការ print ឲ្យបងប្អូនមើលបន្តិចកន្លែងនេះដែលនិយាយថា which is h សូមទៅ a.h បាទគឺវា hello world គេបាទ hello world អូខេបើយ៉ាងណាមិញដោយសារយើង set ថ្មីខាងក្រោមនេះបាទយើង set ថ្មីខាងក្រោមនេះជាមួយខ្ញុំ print សំម្ដងទៀតនៅខាងក្រោមនេះបងប្អូនមើលដោយនិយាយថា which is going to print a.h ហើយនៅពេលដែលខ្ញុំ press play ឥឡូវគេថាឥឡូវvideo នេះ video ពី hello world ទៅកាន់1 2 3 4 5ដោយសារតែហេតុអីគឺ video ដោយសារតែយើង set attribute ថ្មីនៅកន្លែងនេះបាទយើងហៅនៅ class ជាប់ជាមួយនឹងគេជាប់ជាមួយនឹង data ដែលជា object which is variable data type របស់យើងហើយនេះគឺជាតម្លៃថ្មីដែលយើង set ឥឡូវវា change ពី hello world ទៅកាន់1 2 3 4 5របស់យើងបាទហើយកន្លែងនេះក៏យើងអាចហៅនៅ which is get attribute យកមកព្រោះនៅក្នុងវគ្គចាស់បងប្អូនបានរៀនហើយនៅ get attribute បាទព្រោះខ្ញុំបានយល់ get attribute ក៏ដូចជាការដែលយើងកោះបាទយកនៅ object មួយដែលនៅក្នុង class ឬក៏ function យកមកហើយ execute អ្វីដែលយើងត្រូវធ្វើខ្ញុំនឹងធ្វើការបង្កើតនៅ var មួយ set equal ទៅកាន់ get attribute បាទជាប់ឲ្យ class ហើយនឹង which is object variable data type របស់យើង which is x នេះឥឡូវវាកោះយកមកវា set ចូលមកកាន់ var ហើយឥឡូវនេះគឺដដែលបើសិនយើង press play which print នៅ var នេះឥឡូវគឺ which is work ដូចគ្នា so យើង1 2 3 4 5 okay perfect